លមែនទេស្ករគ្រាប់មីលគីតានេះហើយគឺជាទឹកដោះគោស្ករគ្រាប់មីលគីតាមានរសជាតិសូកូឡាស្ត្រូប៊េរីនិងត្រសក់ស្រូវមានកាល់ស្យូមខ្ពស់ធម្មពលស្ករគ្រាប់មីលគីតា3ដើមស្មើនឹងទឹកដោះគោស្រស់មួយកែវមីលគីតាមានសុខភាពល្អនិងឆ្លាតវៃ